ខ្ញុំបានជិះ cable car ដែលមានប្រវែងវែងជាងគេនៅលើលោកនៅកោះត្រល់នៅប្រទេសវៀតណាមអ្នកទាំងអស់គ្នាដែលមានប្រវែង7399.9ម៉ែត្រសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog នៅពូកុករយៈពេល4យប់3ថ្ងៃ part 2ខុសព្រលឹមឡើងម៉ោង8អ្នកទាំងអស់គ្នាគឺរៀបចំខ្លួនដើម្បីចេញទៅដើរលេងទៀតអីហើយនេះ final look ដាក់ filter ពួកយើងដំបូងបំផុតគឺយើងត្រូវទៅដើរទៅជួលម៉ូតូអ្នកទាំងអស់គ្នានៅហ្នឹងម៉ូតូគេជួលគិតជាម៉ោងមួយម៉ោងអស់100,000ដុងស្មើនឹងប្រហែលជា3រៀលឬមកក៏10000ខ្ទង់12000 15000ហ្នឹងមកម៉ូតូហើយយើងបេសកកម្មមុនគេគឺយើងទៅរកអីញ៉ាំពេលផឹកដំណឹងយើងញ៉ាំម្ហូបបែបជា local របស់វៀតណាមហ្មងណាទាំងគ្នាដល់ពេលយើងញ៉ាំអីហើយគឺអត់ភ្លេចទេរករកកន្លែងដើម្បីថតរូបហើយនេះជាទស្សនភាពនៅក្នុងទីក្រុង Sunset Town គេហ្នឹងតែខ្ញុំនិយាយដែរដែរចឹងគឺអ្នកថតចូលចិត្តថតរូបគឺមកទីកន្លែងហ្នឹងត្រូវហ្មងរបៀបអ្នកមានគូអីចឹងណាតែអត់អីខ្ញុំអត់គូចឹងហើយខ្ញុំថតម្នាក់ឯងអ្នកនរគ្នាអាចនិយាយបានថាតាមអាគារតាមប្រឡោះមួយមួយគឺថតរូបស្អាតស្អាតហ្មងហើយដូចកន្លែងនេះអីយីថតទៅ view ជាប់ view សមុទ្រគឺស្អាតខ្លាំងមែនតើតែដោយសារកងពលឺគឺខ្ញុំខ្មៅវក់តទៅពីញ៉ាំអីហើយយើងបានដើរថតរូបអីខ្លះខ្លះហើយក៏ចង់មកសាកកាហ្វេនៅនឹងហើយហាងនេះខ្ញុំឃើញគេ recommend ច្រើនក៏សាកមកចូលញ៉ាំនៅនឹងណាអ្នកទាំងអស់គ្នាចង់ដឹងថារសជាតិកាហ្វេគេនឹងមិនដែរដល់ពេលចូលទៅដល់ហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំញ៉ាំម៉ាឆេមិត្តភក្តិខ្ញុំគាត់ញ៉ាំ latte ជីវិតនឹងដែលចាញ់បោកអីដូចចាញ់បោកអ្នក review និយាយមែនកាហ្វេអត់ឆ្ងាញ់សោះហើយ latte ក៏វាមើលទៅអត់ឆ្ងាញ់អីណាស់ណាដែរសម្រាប់ចិត្តឡើងម៉ូតូទៅមុខបន្តទៀតដើរលេងមកផឹកហ្នឹងអឺដើរកលុកទីក្រុងគេអស់ចិត្តហើយឥឡូវក៏យើងសម្រេចចិត្តបកយកម៉ូតូទៅឲ្យគេវិញប៉ុន្តែគាត់គឺមានគ្មានការចោះចាញ់ទេគឺរកកាហ្វេផឹកឲ្យតន់តបានកាហ្វេដែលត្រូវមាត់គាត់ណាដល់ដោយសារតែខ្ញុំដើរលេងហើយរៀងថ្ងៃដែរក៏ចូលទិញកន្លែងនេះអ្នកនរគ្នាតម្លៃគាត់ធូរថ្លៃអឺប្រភេទរបៀប dumpling ហ្នឹងគឺលក់ធូរថ្លៃខ្លាំងមែនតើទឹកអំពៅគឺខ្ញុំទិញតែកន្លែងគាត់ទេវគ្គវេទនាបំផុតហ្នឹងគឺវគ្គឲ្យលុយចែកលុយគ្នាហ្នឹងហ្មងគឺថាវេទនានឹងការចាយលុយនឹងតែម្ដងចាក៏ដល់ទស្សនភាពថ្ងៃឡើងបន្ទាប់ពីយើងបានញ៉ាំអីហើយយើងចូលសម្រាកគឺបានបដូរខោអាវដើម្បីទៅរក cable car ដែលវែងជាងគេនៅលើលោកសារតែកន្លែងដែលខ្ញុំគេងនិងកន្លែងជិះ cable car ហ្នឹងគឺនៅជិតគ្នាខ្លាំងមែនទែនដល់ប្រហែល5នាទីដល់ហើយអ្នកទាំងអស់គ្នានេះយើងបានមកដល់ហើយទីកន្លែងដែលយើងត្រូវជិះ cable car ហ្នឹងណាដល់ភ្លាមគឺយើងត្រូវការដើរទៅរកទិញសំបុត្រដើម្បីជិះទាំងអស់គ្នាព្រោះខ្ញុំអត់បានកក់សំបុត្រអីទេព្រោះចង់មកទិញផ្ទាល់ទៅពីទិញសំបុត្រហើយគឺយើងចូលទៅដើម្បីទៅរកកតដែលយើងត្រូវទៅជិះកន្លែងហ្នឹងពេលវេលារំភើបជាងគេអ្នកទាំងអស់គ្នា finally ខ្ញុំបានជិះហើយនិយាយទៅធ្លាប់ទៅមើលក្នុងរឿងក្តីរឿងអីចឹងណាស្រឡាញ់បំផុតពេលដែលយើងជិះទៅមើលឃើញ view សមុទ្រហើយនៅអាគារនៅជុំវិញហ្នឹងអ្នកទាំងអស់គ្នាគឺស្អាតខ្លាំងហ្មងអឺដូចជាជិះហ្នឹងខ្ញុំភ្លេចមើលថាជិះទៅប្រហែលប៉ុន្មាននាទីដូចជាជិះទៅប្រហែលជាកន្លះម៉ោងដែរបានទៅដល់កោះមួយទៀតដែលគេហៅថាកោះមនោហ៎ហើយអ្នកទាំងអស់គ្នាគឺជិះទៅនៅខាងក្រោមហ្នឹងគឺសុទ្ធតែទូកគេនេសាទហើយអ្នកទាំងអស់គ្នាគឺសប្បាយថតរូបខ្លាំងណាស់អ្នកទាំងអស់គ្នាព្រោះកន្លែងនេះវាទលាយគឺ new experience សម្រាប់ពួកខ្ញុំហ្មងអឺពេលដែលគិតរកនឹងវាឡើងទៅដល់លើហើយចុះមកវិញអុយរៀងភើតពោកដែរប៉ុន្តែនៅទៅសប្បាយហើយយើង enjoy ជាមួយនឹងអឺសមុទ្រអីចឹងណា view គឺស្អាតស្អាតខ្លាំងហ្មងចេញពីលើហ្នឹងទៅពេលមកដល់លើកោះមនាហ្នឹងភាគច្រើនបើសិនជាភ្ញៀវទេសចរដែលគេចុះមកគេធៀមក្អាវធៀមអីដើម្បីយកមកលេងអ៊ីងទឹកឬមួយក៏ជិះ roller coaster អីនៅហ្នឹងចឹងណាតែដោយសារតែខ្ញុំអត់មានបានធៀមអីទាំងអស់ខ្ញុំគ្រាន់តែគិតថាមកគ្រាន់តែចង់ជិះធក់ឲ្យមកអង្គុយលេងនៅហ្នឹងចឹងណាអ្នកទាំងអស់គ្នាហើយពួកយើងក៏សម្រេចចិត្តឡើងទៅមកជិះអានេះខ្ញុំអត់ដឹងនឹងហៅអីទេយើងអាចមើល view 360ដឺក្រេប៉ុន្តែខ្ញុំជឿមានការខកបំណងអ្នកទាំងអស់គ្នាព្រោះវាអត់សប្បាយអីហើយ view ក៏អត់ស្អាតដែរព្រោះនៅកន្លែងហ្នឹងឥឡូវគេដូចជាសាងសង់អីពេលមើលទៅឃើញសុទ្ធតែសំណង់អ្នកទាំងអស់គ្នាហើយអឺនោះអាកន្លែង roller coaster ហ្នឹងខ្ញុំបានជិះសប្បាយសាហាវប៉ុន្តែអត់បានថតព្រោះគេអត់ឲ្យសាប់ឡើយអស់ហើយយើងលេងនឹងរហូតដល់ម៉ោង4កន្លះ75ខ្ញុំក៏ត្រឡប់មកវិញហើយនេះពេលទិដ្ឋភាពមកវិញណាអ្នកទាំងអស់គ្នានិយាយទៅខ្ញុំមានអារម្មណ៍ថាចង់ទៅម្ដងទៀតហើយពួកយើងក៏ចាប់ផ្ដើមចូលមកវិញរកកន្លែងណាអឺនិយាយទៅដំបូងគឺគាត់ថាហៅមកអីញ៉ាំឯងប៉ុន្តែដល់ពេលមកដល់យើងមានឃើញប្រឡោះផ្លូវមួយដើម្បីចុះទៅក្រុមថតរូបនៅវាខ្សាច់អ្នកនរគ្នានិយាយទៅអឺគឺគ្រប់ប្រឡោះគ្រប់ច្រកតែម្ដងគឺថតរូបតែកន្លែងនេះគឺយើងនៅយូរយើងគ្រាន់ថតរូបពី3ប៉ុស្តិ៍ហើយយើងឡើងទៅលើវិញតែទេសភាពកន្លែងហ្នឹងស្អាតដែរ តមកគឺយើងដើរទៅរកអីញ៉ាំមួយផ្លែតព្រោះដោយសារល្ងាចឡើងយើងចង់ឡើងទៅថតនៅកន្លែង Kiss ខ្ញុំអត់ដឹងថា Kiss អីគេប្រើឬមួយស្អីអត់បានអឺស្គាល់ឈ្មោះកន្លែងហ្នឹងតែកន្លែងហ្នឹងថតរូបពេល sunset ស្អាតកន្លែងហ្នឹងធម្មតាចូលគឺអឺគេទិញសំបុត្របានចូលបាន តែដោយសារតែយើងជា cable car ហ្នឹងគេ include ទាំងជាមួយនឹងចូលកន្លែងហ្នឹងដូចគ្នាហើយអ្នកអ្នកនរគ្នាពេល sunset មកស្អាតស្អាតខ្លាំងខ្លាំងហ្មងណាហើយខ្ញុំមើលទៅកន្លែងអាគារខាងក្រោយគឺអូយស្អាតខ្លាំងខ្ញុំអត់ដឹងអ្នកសើបានថតរូបច្រើនណាស់អ្នកនរគ្នាប៉ុន្តែអ្នកនរគ្នាគឺចាប់ប្លង់មកស្អាតគ្រប់គ្រប់ប្លង់ហ្មងណាទៅពីខ្ញុំថតរូបអីហើយគឺយើងមកដូរកែដើម្បីចេញទៅផ្សាររាត្រីរកអីញ៉ាំទៀតណាដោយសារតែពេលមកដល់ភ្លេចខ្លួនថាអូមកមួយថ្ងៃនិយាយទៅពីរថ្ងៃអត់ទាន់បានញ៉ាំបាយក៏ទៅហូបបាយរកម្ហូបណាដែលមានញ៉ាំមួយបាយបានណាទៅអឺគឺពួកយើងមកនេះគឺស្នឹកមួយការដើរខ្លាំងនេះម្ហូបដែលយើងហៅញ៉ាំខ្ញុំអត់ដឹងថានឹងហៅអីនិយាយទៅគេសេជាវៀតណាមមកខ្ញុំគ្រាន់តែឃើញម្ហូបនៅតំណងក៏ហៅមកហើយញ៉ាំអីហើយគឺចូលមកកន្លែងផ្សារគេនេះពួកចង់ដឹងមានរបស់អីប្លែកប្លែកលោទិញដល់ពេលមកដល់កាន់មីម្នាក់មកកំប៉ុងពួកខ្លីឃ្លានយប់ឡើងហើយក៏ដើរត្រឡប់មកកន្លែងគេងវិញ Oh my, she's a long way from suburban towns. អេ bye bye ដល់អ្នកគ្នា part 2គឺយើងមានតែប៉ុណ្្នឹងកុំភ្លេចជួបគ្នានៅ part 3ដែលជា part ចុងក្រោយរបស់ខ្ញុំនេះដំណើរកម្សាន្តទៅហ្វូកុកហើយយើងនឹងទៅលេង Vin Wonderland និង Grand World. Bye bye ជួបគ្នានៅវីដេអូក្រោយ។